បាទជំរាបសួរពុកម៉ែបងប្អូននៅក្នុង YouTube បាទថ្ងៃនេះបងប្អូនគឺបងប្អូនមានតម្រូវចំណោទដើម្បីចែកជូនទៅដល់ពុកម៉ែបងប្អូនយកទៅលេងប្រចាំថ្ងៃបាទចឹងបងប្អូនកុំភ្លេចណាអ្នកដែលគាត់ចូលមើលវីដេអូបងប្អូនបាទជួយ Subscribe ឲ្យបងប្អូនម្នាក់មួយផងណាបាទហើយបើសិនជាបាទជួយលើកទឹកចិត្តបាទជួយចុចមេដៃដើម្បីជាការលើកទឹកចិត្តឲ្យបងប្អូនការធ្វើតម្រូវចំណោទឲ្យពុកម៉ែបងប្អូននឹងយកទៅលេងប្រចាំថ្ងៃបន្តទៀតបាទចឹងសម្រាប់ថ្ងៃនេះគឺបងប្អូនមានលេខឲ្យបងប្អូនបាទចឹងមុននឹងមើលការធ្វើតម្រុយរបស់បងប្អូនសម្រាប់ថ្ងៃទី24ណាបងប្អូនណាគឺបងប្អូនសូមនិយាយចំពោះថ្ងៃទី21ដែលបងប្អូនខានចេញវីដេអូ2ទៅ3ថ្ងៃចឹងអត់បានចេញឲ្យបងប្អូនបាទចឹងកាលពីថ្ងៃទី21គឺយើងបានចូលណាបងប្អូនណាសម្រាប់ខ្ទង់5បាទខ្ទង់5បាទម៉ោង 4:30 នាទីបាទយើងបានចូលបាទហើយសម្រាប់លេខពិសេសយើងប្រឆិតណាបងប្អូនណាបាទអញ្ចឹងយើងបានចូលលេខអូខ្ទង់សម្រាប់ម៉ោង 4:30 នាទីបាទអញ្ចឹងថ្ងៃនេះគឺមានលេខល្អៗសម្រាប់ចែកជូនទៅដល់ពុកម៉ែបងប្អូនបើសិនជាមានការខុសឆ្គងក៏សូមអធិស្ឋានទុកមុនណាបងប្អូនណាបាទអញ្ចឹងកុំឲ្យបងប្អូនក៏រងចាំយូរថ្ងៃនេះគឺចេញលឿនបន្តិចបាទអញ្ចឹងសម្រាប់ថ្ងៃទី24គឺបងប្អូនធ្វើរួចហើយអញ្ចឹងបងប្អូនតាមដានជាមួយបងប្អូនទាំងអស់គ្នាបាទបងប្អូនសម្រាប់ថ្ងៃនេះគឺថ្ងៃប្រហោះបាទថ្ងៃទី24បាទខែ6បាទសម្រាប់តម្រុយឆ្នោតបងប្អូនមានម៉ោង4និងម៉ោង6ណាឲ្យបងប្អូនយកទៅលេងនឹងប្រចាំថ្ងៃបាទអញ្ចឹងសម្រាប់ថ្ងៃនេះបាទគឺមានលេខល្អៗដើម្បីចែកជូនដល់ពុកម៉ែបងប្អូនបាទហើយនឹងលេខថ្ងៃនេះសង្ឃឹមច្រើនណាបងប្អូនណាបាទអញ្ចឹងបងប្អូនអ្នកដែលគាត់មានបិចមានសភៅក៏អាចកត់យកបាទដើម្បីយកទុកទៅលេងណាបងប្អូនណាបាទអញ្ចឹងសម្រាប់ថ្ងៃនេះគឺមានបាទ34បាទ75បាទ76បាទនិង25បាទលេខចុងក្រោយគឺ25បាទសម្រាប់លេខអូសខ្ទង់គឺមានអូស7បាទម៉ោង4ណាបងប្អូនណាបញ្ជាក់បាទបងប្អូនសូមបញ្ជាក់បន្តិចម៉ោង4គឺយើងអូស7បាទសម្រាប់ម៉ោង6យើងអូស30ណាបាទអូស30បាទហើយសម្រាប់លេខ3ខ្ទង់គឺមានបាទ763បាទនិងមួយក្របទៀតគឺ348បាទអញ្ចឹងយើងគុណត្រឡប់ផងណាបងប្អូនណាបាទយើងបូកប៉ុសបាទ ABCD បាទសម្រាប់លេខ3ខ្ទង់បាទសម្រាប់លេខពិសេសថ្ងៃនេះណាគឺមាន2ក្របបាទគឺមាន76បាទនិង8កុដណាបងប្អូនណាបាទ76និង8កុដហើយសម្រាប់បងប្អូនណាដែលគាត់ចង់តាក់ទងបងប្អូនអាចតាក់ទងបានណាសម្រាប់យកលេខល្អៗយកទៅលេងប្រចាំថ្ងៃបាទកតុយ15នេះណាបងប្អូនណាបាទសម្រាប់ Facebook គឺអត់តដំណើរការទេបាទអញ្ចឹងយើងអាចបងប្អូនអាចតាក់ទងតាមរយៈលេខទូរស័ព្ទបានអញ្ចឹងសម្រាប់ថ្ងៃនេះគឺមានប៉ុណ្ណឹងណាបងប្អូនណាសម្រាប់ចែកជូនទៅដល់ពុកម៉ែបងប្អូនយកទៅលេងបាទអញ្ចឹងអរគុណច្រើនចំពោះការតាមដានវីដេអូបងប្អូនពីដើមរហូតដល់ចប់បាទយើងជួបគ្នានៅថ្ងៃស្អែកបន្តទៀត